ហើយសំណាងណាចាយចំណែនជីវិតហែងណាហែងចេះបានប្តីថ្នាក់ថ្នមណែអាស័យចាយប្រាប់ហើយប្តីចាយបើសិនជាចាយដើរដួលខ្ពងនៅកណ្ដាលផ្ទះហ្នឹងណែយកជើងឈូសចាយបើចាយនៅដង្ហើមដើរហួសទៀតធ្ងន់ណាស់លោកអើយបាក់ដែរឥឡូវនេះ ហើយចុះយួរតាំងពីផ្សារមកដល់ផ្ទះមិនធ្ងន់មកធ្ងន់អីក្នុងផ្ទះហ្នឹងនេះ ណ៎មើលប្តីគេកបោទូចមួយគេមិនអោយប្រពន្ធគេយួរផងគេខ្លាចខូចដៃប្រពន្ធគេនេះមើលប្តីឯងប្រពន្ធនេះយួរចង់បាក់ដៃដល់10ត្រឡប់មិនខ្ចីមកជួយយកនេះហ่ะបើសិនជាយកប្រពន្ធទៅជួរស់បានណាប្រហែលយកឯងទៅទៀតមកទៅ ចង់បានពូស្អាតមាន sticker ខ្ជូតខ្ជូតភ្លើងដូរបាន3ពណ៌មានកន្លែងដាក់ទូរស័ព្ទបត់បែនងាយស្រួលប្រើបើចង់បានកុំភ្លេចឆានមកណា ពុទ្ធោអញអញមើលអាវ៉ាន់ប៉ុណ្ណឹងក៏ប្តីគេយួរឲ្យដែរ ស្លាប់បាំងឆាត់ឲ្យទៀតបាំងពណ៌ខ្មៅពណ៌លឿងអញមិនថាទេអាមកបាំងពណ៌ផ្កាឈូកនេះអញនេះស្លាប់ណាស់ពណ៌ផ្កាឈូកហ្មងណា ស្អីអើយមកចូលមកលេងចាយតិចមកដើរហួសណា មិនដែរចា ហើយថ្ងៃហ្នឹងស៊ីមូសណាដែលអត់ឃើញបាំងឆាត់ឲ្យ គាត់ជាមនុស្សប្រុសគាត់មានតួនាទីត្រូវរកម្ហូបដើម្បីផ្គត់ផ្គង់គ្រួសារ អូហើយហើយចង់ថ្ងៃហ្នឹងបានម្ហូបអីគេ តាមកាលវិភាគរបស់ពួកខ្ញុំណាថ្ងៃនេះត្រូវញ៉ាំសៀង គ្រាន់តែញ៉ាំសៀងក៏មានការភាគដែរ ចាបងព្រោះអីសៀងធ្វើពីសណ្ដែកសម្បូរប្រូតេអ៊ីនចឹងពួកខ្ញុំគិតថាមួយសប្តាហ៍ហូបឲ្យបាន2ទៅ3ដងទៅល្អ គិតទៅគ្រួសារឯងមានវិន័យល្អណាណែប៉ុន្តែចាយសួរបន្តិចប្តីឯងស៊ីមូសហ្នឹងទម្លាប់គាត់ស្រឡាញ់ប្រពន្ធថ្នាក់ថ្នមប្រពន្ធអាស៊ីគិតអញ្ចឹងមែន ចាចាទម្លាប់គាត់ពូជថ្នមប្រពន្ធអត់ឲ្យប្រពន្ធធ្វើអីទេ ហើយសំណាងណាចាយចំណែនជីវិតហែងណាហែងចេះបានប្តីថ្នាក់ថ្នមណែអាស័យចាយប្រាប់ហើយប្តីចាយបើសិនជាចាយដើរដួលខ្ពងនៅកណ្ដាលផ្ទះហ្នឹងណែយកជើងឈូសចាយបើចាយនៅដង្ហើមដើរហួសទៀតអញ្ចឹងបានថាហែងសំណាងណាស់អស់ស្រីទាំងពួង ដែលខ្ញុំបានប្តីល្អនេះវាមិនមែនជាសំណាងទេចាជាទំនួលខុសត្រូវដែលមនុស្សប្រុសគ្រប់រូបត្រូវតែមានសម្រាប់ភរិយាគាត់ត្រូវសិក្សាស្វែងយល់សុខទុក្ខនិងសុភមង្គលក្នុងគ្រួសារទើបអាចកសាងគ្រួសារចាប់ដៃគ្នាបានយូរអង្វែងណាចា អានិយាយចឹងលឺហែងថាតរសៀងរអីអឺឡើយទៅទៅចាយធ្វើម្ហូបទៅអីដែរហ្នឹង ចាចា ម៉ែនិយាយសិតប្រូគុណអូយព្រឺសបល់មកញាក់ញាក់ហ្មងនេះចាំមើលធ្វើល្បិចធ្វើធ្ងន់ចាំមើលអាប៉ែកនឹងជួយអត់អូយធ្ងន់ណាស់ធ្ងន់ណាស់មានណាគេជួយតិចមើលឃើញអត់នេះធ្ងន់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 ណាស់លោកអើយបាក់ដែរឥឡូវនេះ អេយីប៉ែហើយថៃហ្នឹងឡូឡាសម្បានម៉េច ហេតុមើលនេះអាវ៉ាន់នឹងពេញដៃដឹងឲ្យវាធ្ងន់អត់ ហើយចុះយួរតាំងពីផ្សារមកដល់ផ្ទះមិនធ្ងន់មកធ្ងន់អីក្នុងផ្ទះហ្នឹងនេះ ហើយចោះណាដឹងបើវាតែមិនធ្ងន់ឥឡូវហ្នឹង ចេះតែមានហ្មងយីប៉ែចម្លែកចម្លែកដល់ទៅវិញ និយាយមែនតែឃើញទេប៉ែឯងនេះគ្មានចិត្តសោះណមើលប្តីគេកបោទូចមួយគេមិនអោយប្រពន្ធគេយួរផងគេខ្លាចខូចដៃប្រពន្ធគេនេះមើលប្តីឯងប្រពន្ធនេះយួរចង់បាក់ដៃដល់10ត្រឡប់មិនខ្ចីមកជួយយកនេះហ่ะបើសិនជាយកប្រពន្ធទៅជួរស់បានណាប្រហែលយកឯងទៅទៀតមកទៅ អូយយីប៉ែឲ្យយីប៉ែទៅមើលពីឃើញគេនឹងយ៉ាងម៉េចយកមកតារាម៉ានៅក្នុងផ្ទះចេះតែមានហ្មងយីប៉ែឥឡូវយួរទុកក្រោយកាតអត់បើថាយួរមិនកាតទេទុកបងយួរ ម៉ាច់ទេអាវ៉ាន់ហ្នឹងខ្ញុំយួរខ្លួនឯងបានចាប់ពីថ្ងៃនេះតទៅខ្ញុំរៀនរស់ខ្លួនឯងហើយខ្ញុំប្រាប់ឲ្យហើយពេលដើរទៅឃើញខ្ញុំដួលបកាច់បកិនអីមិនបាច់ទៅលើគេគុំមកប៉ះខ្ញុំមិនសោះ អី មានអញ្ចឹងដែរយីប៉ាក់នេះនិយាយសប្រូកុនអញឯងអញធ្វើការហត់មិនសូវប្រមាណទេអាមកចាញ់នឹងពាក្យមើលប្តីគេតាមើលប្តីគេតាតែប៉ុណ្្នឹង ព្រះហើយចុះម្នាក់ស្រីហ្នឹងក៏សំណាងម៉ែលោកអើយហើយគ្រាន់តែឈឺសោះហើយមើលខាងប្រុសលោកអើយដេកនៅចុងជើងចាំបំរើហើយឯងមានសំណាងចឹងនោះគេអត់ទេនេះអាតប៉ិសេរ៉ូនោះដូចគ្មានឃើញស្វីតអីសោះអូនោះមកល្មមអូយឈឺក្បាលវិលមកអាអូយចង់មានអ្នក take care ម៉េចហ្នឹងបងសួរថៃ ហាត់ឃើញក្អកឯងនេះសួតឲ្យចង់ជ្រុះចេញពីមាត់ហ្នឹងនេះ ហើយចុះមិនអញ្ចឹងព្រមប្រាប់មកតែអត់សូវស្រួលខ្លួនឥឡូវអត់សូវស្រួលខ្លួនមែន ឈឺ ហឹមក្តៅខ្លួនបាត់ហើយនោះក្តៅខ្លួនក្អកទៀតមុខសញ្ញាសង្ស័យឯងបែរតាណាកូវីដឯងបងតេហៅឡានគេមកយកទៅរៀបចំអីវ៉ាន់ហើយ ណែអាតប៉ែនេះស៊ីមជូតាក្អកហ្នឹង ហើយចេះថាអត់សូវស្រួលខ្លួនហី មានណាស៊ីមជូហ្នឹង អត់សូវស្រួលខ្លួនឲ្យច្បាស់អត់សូវស្រួលខ្លួនមកបោកបញ្ចូលគ្នាក្អកចង់របូតសួរឯណាថាឯងអត់មើលឯណាយីយប៉ែនេះ អញខំសំដីធ្វើឈឺចង់ងាប់គ្មានស៊ូឲ្យមួយម៉ាត់ទេហៅឡានពេទ្យ ហើយក៏មិនឡើងឡានមក ឡានកើត ហើយใครមិនឡើងកើត មើលទ្វារមើល ទ្វារហ្នឹងវាថៃ ឲ្យបងឯងបើទ្វារខ្ញុំ ហេព្រះពុទ្ធោហើយចុះដៃនឹងជាប់ស្អីគេមិនបើកទ្វារមិនកើត ជាប់កាន់ទូរស័ព្ទ តម្លាក់ទូរស័ព្ទចុះតម្លាក់កាបូបចុះយកដៃនឹងបើកទ្វារចូល OK អត់ ឥឡូវបងសួរថាឡើងឡានអត់ អត់តោះបងឯងបើទ្វារខ្ញុំ បើថាមិនឡើងទេបងទៅវិញចឹង បង ឥឡូវទៅអត់ ទៅ បើកទ្វារខ្លួនឯងកើតនៅ បានហើយ បើកបានចូលអីយ៉ាប់នេះយ៉ាប់ហ្នឹងធ្វើដូចឯងនេះទួក្រែហើយយប៉ែនេះវិញចេះតាមពីណានោះ ខ្ញុំនិយាយតាមត្រង់ខ្ញុំហត់ចិត្តហ្នឹងនៅមួយមនុស្សដូចគល់ឈើអត់ចិត្តដូចមួយថ្ងៃហ្នឹង ហើយឯងទៅជន់ពេលមកពីណាទៀតហីមកញ៉ាំងញ៉ាំងដាក់បងហ្នឹង ចង់ដឹងជន់ពេលមកពីណាមែនមើលនេះមើលគេ អើយទៅអារឿងប្តីប្រពន្ធគេទេតាបងគ្មានពេលឯណាទៅស្វីតស្វីតដូចប្តីប្រពន្ធគេហ្នឹងទេអាណិតបងតា មើលប្តីគេប្រពន្ធគេឈឺកតិចតួចគេទៅពៀបែប្រពន្ធគេទៀតប្តីឯងអត់ ចុះឯងចង់ឲ្យបងធ្វើម៉េចចង់ឲ្យបងនៅក្បែរឯង24ម៉ោងរត់ត្រុកត្រុកតាមប្រពន្ធហ្នឹងមែនកាន់ស្បែកជើងយួរកាបូបបើកម្របទឹកសុទ្ធឲ្យមែនហោប្រពន្ធដើរមិនរួចទេពើប្រពន្ធដើរហើយក៏អញ្ចឹងទេមួយថ្ងៃមួយថ្ងៃអូនណាបងស្រឡាញ់អូនណាកាបងស្រឡាញ់អូន24ម៉ោងលើ24ម៉ោងគ្មានចិត្តអាចប្រែប្រួលទេបើអូនមកដកដង្ហើមទេបងមកដកដង្ហើមចង់ឲ្យបងនិយាយអញ្ចឹងរហូតមែន អារឿងផ្អែមល្ហែមក្នុងគ្រួសារនេះវាមានព្រំដែនមានការកំណត់តែតើអូនអូនឯងចង់ឲ្យបងធ្វើដូចគេអញ្ចឹងដែរមែន ធ្វើបានខ្លះក៏វាល្អដែរខ្ញុំមិនត្រូវការអញ្ចឹងពេកទេខ្ញុំជាមនុស្សស្រីខ្ញុំមានសាច់មានឈាមមានបេះដូងហើយបងឯងចេះយល់ចិត្តខ្លះអត់បានទេអី អើយអញអញនិយាយមើលតែខ្លួនឯងនៅក្នុងកននេះហ្នឹង អាស័យហើយឥឡូវហែងដូចនិយាយនិយាយម៉េះអញនឹងពិបាកភ្នែកមើលដល់ណា ហើយខ្ញុំពីមុនមិនចាស់ចាកលិបខ្លាំងមែន ណែអាស័យហែងគុំនិយាយចឹងណាពីមុនណាហែងជានិមិត្តរូបរបស់មនុស្សស្រីគ្រប់គ្នាណែសំបីតាចែក៏ចំណែនជីវិតអីភីងភីងផងហែងដែរ ហ្នឹងឯងចាចំណែនទៅពួកខ្ញុំរងថ្ងៃរកអីស៊ីមិនបានផង អាហើយនិយាយចឹងហែងមកមានកាយ ខ្ញុំថាចាឯងមានលុយឯងខ្ញុំចង់ខ្ចី10លានសិន ហែងនិយាយលេងនិយាយមែនណាអាស័យហែងមកខ្ចីលុយចាយហ្នឹង ខ្ញុំនិយាយមែនតាចាយ ចុះចាយឃើញពីអ្នកបីពុនហែងដូចហៃសូហើយឃើញតាស្វីតហើយឥឡូវមិនដល់ថ្នាក់ហ្នឹងចុះខែងប្តីហែងហ្នឹងកូនគេអ្នកមានណាមានទ្រព្យសម្បត្តិទ្រព្យអីដែរតាឯង ហ្នឹងឯងចាយទ្រព្យសម្បត្តិគាត់គឺអាសម្បកក្រៅហ្នឹងឯងទំនួយខ្ញងខ្ញងសក់អត់បាក់ភ្លីចេះតែមួយយ៉ាងចេះតែតែងខ្លួនស្អាតបាតឲ្យទ្រឹស្ដីតែចេះស្ដែងមុខរបរស្អីក៏អត់ពិតប្រាកដការងារក៏មិនច្បាស់លាស់បន្តិចគាត់ធ្វើអានេះទៅបន្តិចគាត់ធ្វើអានោះទៅចុងក្រោយស្អីក៏មិនកើតទាំងអស់តាបាយហ្នឹងក៏គាត់មិនចេះដាំហូបផងចេះតែស្វីតក្រងសក់ប្រពន្ធថ្នាំប្រពន្ធបញ្ចុកបាយប្រពន្ធហ្នឹងឯងខ្ញុំដល់ស្វីតនិយាយពីរាល់ថ្ងៃនេះតាំងព្រឹកទៅយប់គឺស្វីតរហូតខ្ញុំឡើងចង់កើតទឹកនោមផ្អែមឯងដល់មែនតែនតែសំបីតាស៊ីអំបិលហ្នឹងក៏ស្វីតដែរ អូព្រះអាស័យអាស័យអញខំតែចំណែនវានោះចាយខំជេរប្តីរាល់ថ្ងៃថាប្តីហ្នឹងមិនចេះស្វីតដូចប្តីហែង ហើយរបស់ចាឯងដឹងហើយចាឯងកុំសើចយំអី ទៅចាយមិនសើចយំឯរឿងហែងទេប៉ុន្តែគ្រាន់ថាចាយវាហួសចិត្តដែរតាហែងណាទៅទៅប្រាប់ប្តីទៅឲ្យចេះរកការងារកែពិតប្រកបខ្លះទៅកុំនៅអញ្ចឹងលោកអើយណែ អរគុណច្រើនចាយចំពេលណាមានខ្ញុំសងចាយវិញណា អឺមិនអីទេទៅយកទៅ ចា អូយសំណាងឯងអញអាតប៉ិសរោអត់លឺបើលឺនឹងមិនដឹងជន់អញមិនទេ ណែកុំនិយាយថាបងអត់លឺឃើញផ្ទាល់ភ្នែកស្ដាប់លឺពេញតិចអត់មានរឿងអត់លឺទេម៉េចអាពេលគេមិនទាន់មកនិយាយម៉េចសិតតែប្តីស្អីឯណាមុខកាត់បីបថៅសញ្ញាក់ចានថែមមកបថៅមុខមិនរិចមិនចេះស្វីតមិនចេះអីឥឡូវឃើញផ្ទាល់ភ្នែកដែរយីប៉ែ ចោះណាដឹងចោះបើឃើញប្តីប្រពន្ធគេស្វីតស្វីតគេផុសក្នុង IG ហើយគេដើរលេងចូលហាងហើយមិនចំណែនមិនអញ្ចឹងបានធ្វើຕົកប៉ែឯងហ្នឹងណា ចុះឥឡូវមិនព្រមចំណែនគេទៀតទៅនេះអត់មានអង្គច្រកឆ្នាំងទេនោះនោះអាឡ័យតែស្វីតខុសរឿងខ្លាំងពេកនោះនេះសំណាងណាពីរអ្នកប្តីប្រពន្ធនឹងស្វីតខុសរឿងស្វីតខុសទំនងហឺហាសបកក្រៅអត់មានអង្គស៊ីបើសិនជាបែកគ្នាហើយហែកហួរគ្នាអីវ៉ាន់ពេញបណ្ដាញសង្គមនឹងទៀតណាបងប្រាប់បងគ្រាន់តែឃើញមុខបងយកទឹកជះហើយលាងដើមជើងនឹងចេញទៀតកុំឲ្យវាចង្រៃក្នុងផ្ទះខ្លាចក្មេងៗវាឃើញគំរូអាក្រក់ហ្នឹង ទៅគេដឹងហើយទៅអត់ស្វីតក៏អត់ទៅកុំឲ្យអត់អង្គស៊ី Sorry baby មនុស្សប្រុសទាំងអស់វាមិនដូចគ្នាទេអូនអ្នកខ្លះគេចូលចិត្តអួតបង្ហាញថាគេស្រឡាញ់ប្រពន្ធគេស្វីតជាមួយប្រពន្ធកញ្ចែកកញ្ចប់រឿងតារាម៉ាអីហ្នឹងតែអ្នកខ្លះទៀតអត់ទេអ្នកខ្លះគេមិនបញ្ចេញអ្នកខ្លះគេមិនបង្ហាញតែមិនប្រកាសថាគេមិនស្រឡាញ់ប្រពន្ធទេជួនកាលគេមានការគិតគេមានផែនការច្បាស់លាស់ជាងហ្នឹងឬក៏ជួនកាលអ្នកខ្លះទៅវាអៀនគេមិនហ៊ានធ្វើអញ្ចឹងតែប៉ុណ្្នឹងធម្មតាប្តីប្រពន្ធយើងយើងស្រឡាញ់គ្នាមិនពីមុនស្រឡាញ់គ្នាអញ្ចឹងទៅអើបើថាស្រឡាញ់គ្នាក៏មិនបានក៏គិតតាមនឹងទៀតទៅកុំជ្រួយជ្រើមចង់បានដូចគេអូឃើញគេស្វីតអូអញចង់ស្វីតដូចគេដែរអូឃើញគេហឺហាអញចង់ហឺហាដូចគេដែរឃើញនឹងភ្នែកស្រាប់ហើយតាអាឡ័យចំណាយពេលស្វីតអត់ប្រយោជន៍ខុសទំនងខ្លាំងពេកហ្នឹងច្រើនតែអត់មានអង្គច្រកឆ្នាំងអញ្ចឹងចង់បានអញ្ចឹងអត់ទេ អត់ទេ បើអត់ចង់បានទេតាមបាយ មានអំពូលនេះមួយរៀនក៏បានធ្វើការក៏បានអំពូលនេះអាចដូរបាន3ពណ៌មានពណ៌ពឹងមាន់ពណ៌សនិងពណ៌ពឹងមាន់លាយពណ៌ស យើងអាចបន្ថយឬដំឡើងកម្រិតពន្លឺបានយ៉ាងងាយស្រួលអំពូលអាចបត់ចុះឡើងបានយ៉ាងងាយស្រួលមានកន្លែងដាក់ប៊ិចព្រមទាំងមានកន្លែងអាចដាក់ទូរស័ព្ទប្តីក៏បានបញ្ឈរក៏បានមានអេក្រង់ LED បង្ហាញអំពីសីតុណ្ហភាពពេលវេលានិងការបរិច្ឆេទចំណែកឯផ្នែកខាងក្រោយមានប៊ូតុងបិទបើកការបង្ហាញអេក្រង់ LED និងការផ្លាស់ប្ដូរការបរិច្ឆេទជាដើមមានរន្ធសាកថ្ម USB Type C ដែលអាចឲ្យអំពូលសាកថ្មបានលឿនទិញពេលនេះនឹងមានការបន្ថែម sticker 3D និង sticker បិទជាប់អំពូលមួយផ្ទាំងផងដែរ។